Bye. មីស៊ូសុស្ដីប្រិយមិត្តទាំងឡាយតាំងចិត្តទាំងឆ្ងាយតាំងថ្មីទាំងចាស់អេដមីនថៃនីត្រឡប់មកទីរាយហើយរឿងថ្ងៃនេះដែរគឺមានទូប្រុសនៅក្នុងរឿងអ្នកចិត្តខាងខ្ញុំគឺជាតារាអ៊ីសូដែលរឿងមួយនេះបាននិយាយពីខ្សែជីវិតរបស់គេរួមជាមួយនឹងផលិតករម្នាក់ទៀតដែលបានព្យាយាមជួយឲ្យគេនឹងស្គាល់ពីខ្លួនឯងគាត់តស៊ូមែនតែម្ដងចាំមើលមើលតើផលិតករមួយនោះអាចជួយទូប្រុសរបស់យើងបានសម្រេចឬមួយក៏អត់ ព្រោះថាទូប្រុសរបស់យើងហ្នឹងឯងចេះច្រៀងតែនៅក្នុងប្រអប់ទេហើយបើសិនជាអ្នកទាំងអស់គ្នាមើលរឿងពេញទៀតណាគឺថាសบายស្ងាត់ចម្រៀងរបស់ទូប្រុសយើងមែនតែនហើយមុននឹងចូលទៅដាល់សាច់រឿងអេដមីនសុំពឹងអ្នកទាំងអស់គ្នាបន្តិចមកណាអ្នកទាំងអស់គ្នាជួយចូលទៅ like follow page Hang Kore Jensen ផងឆောင်းផងឆောင်းផងគាត់ក៏ជា fan របស់អេដមីនដែរវីអរអសតាមអេដមីនអញ្ចឹងទៅរកឃើញ page របស់គាត់ដែរហើយ Hang របស់គាត់ហ្នឹងមានលក់ផលិតផលថែរក្សាសុខភាពនាំចូលពីកូរ៉េផ្ដាល់តែម្ដងសុទ្ធតែជាផលិតផលអល្អអល្អអ ដែរដោយសារតែឃើញតារាកូរ៉េក៏ដូចជាប្រជាជនកូរ៉េហ្នឹងហាប្រើច្រើនមែនតែនព្រោះជាយិនសិនកូរ៉េអូពៅសុខភាពល្អខ្លាំងណាស់ប្រើបានទាំងបរស់ប្រើបានទាំងស្ត្រីប្រើបានទាំងក្មេងប្រើបានទាំងចាស់ហើយសម្រាប់แอดมินផ្ទាល់គឺแอดมินសាក់ញ៉ាំពីមុខនេះឯង មួយជំនួយត្នោកាពះពូវៀនហើយមួយទៀតគេជាលក្ខណៈ콜라겐ញ៉ាំទៅបើសម្រាប់ទៀតហេឡូថាបានញ៉ាំហើយស្អាតដូចជាតារាកូរ៉េអីអ៊ីចឹងណាយ៉ាងហោចណាស់ក៏មានសុខភាពល្អដែរហើយអ្នកទាំងអស់គ្នាអាចឆាតសួរគាត់បន្ថែមបានថាតាញ៉ាំមួយណាត្រូវនឹងវ័យមួយណាត្រូវនឹងអាយុដែលយើងចង់បានអីចឹងទៅចាំ admin ដាក់ link ពេករបស់គាត់នៅក្នុង comment អបអ្នកទាំងអស់គ្នាងាយស្រួលរកឥឡូវយើងចូលមករឿងរបស់យើងវិញដែលដើមដំបូងនៃរឿងនេះគឺបានបង្ហាញពីផលិតកោមួយរូបដែលគាត់មានភាពជោគជ័យខ្លាំងមែនតើ បាក់តែភាពជោគជ័យនេះហ្នឹងมันបានយូរហើយដ E សារតែយើងរើសតារាណាมันល្អហើយចាយវីអត់ចេះកើតណាដឹងតែថាអាលំមលតាមនឹងអញ្ចឹងទៅនៅថ្ងៃមួយបន្ទាប់ពីចេញពីភឹកអួតត្នោរួយហើយផលិតករម្នាក់នេះក៏បានត្រឡប់មកកន្លែងគាត់រស់នៅវិញហើយពេលដែលគាត់កំពុងតែបញ្ចេញចោលនោះគាត់ហាក់ដូចជាលើកសូសម្លេងចម្លែកចេញពីកន្លែងរបស់គាត់មកគាត់ក៏បានតែអត់មើលថាណាគេអ៊ីចឹងណា ហើយពេលគាត់អាចមើលនោះគាត់ក៏បានឃើញបរិះម្នាក់កំពុងតែច្រៀងផងដេងគីតាផងគេច្រៀងតែម្នាក់ឯងទេប៉ុន្តែផលិតករនឹងវិញហ្នឹងឃើញដូចជាឆាកតន្ត្រីដ៏ធំមួយអញ្ចឹងដោយសារតែសម្ដែងរបស់បរិះនោះហ្នឹងពិតជាពិរោះគលួយល្អមែនតែនស្ដាប់តើពិតជាតាក់ទាញក ontract ឆក់យកបេះដូងអ្នកស្ដាប់ហ្មងណាដូច្នោះផលិតករនឹងហ្នឹងក៏បានតាទាញយកកាដាស់មកទិសេកងត្រាត្រុសត្រុសជាមួយនឹងបរិះហ្នឹងសិនតើគាត់ខ្លាយថាបរិះហ្នឹងទៅធ្វើការជាមួយនឹងផលិតករណាស់បាត់ប៉ុន្តែប តែស្រាប់ពេលនោះដែរម្ចាស់បំណលគាត់បានមកទៀតលុយផលិតករនឹងល្មមដល់ពេលអញ្ចឹងគាត់ក៏បាននាំបរៈនោះចេញទៅខាងក្រៅតែម្ដងទៅណាមួយគេក៏ឲ្យម្ចាស់បំណលហ្នឹងឃើញតាន់និយាយអញ្ចឹងផលិតករហ្នឹងគាត់មានឈ្មោះថាមីនស៊ូហើយបរៈសង្ហាជាងប្រុសហ្នឹងគឺមានឈ្មោះថាជីហ៊ុន ពេលនោះដែរមានសួរក៏បានសន្យាថានឹងធ្វើឲ្យជីហូនណាคล้ายទៅជាតារាចម្រៀងប្រកាសម្នាក់ហើយអាចឡើងទៅលើឆាកល្បីល្បីបានទៀតមិនមែនដល់ជ្រៀងតាមសួនអីចឹងទេហើយគាត់ឆ្ងល់ដែរម៉េចក៏ជីហូនហ្នឹងអាចដូចមិនសើចាប់អារម្មណ៍អីសោះអញ្ចឹងជីហូនហ្នឹងក៏បាននិយាយថាខ្ញុំអាចអាចច្រៀងនៅចំពោះមុខមហាជនបានទេ ដល់អញ្ចឹងមានស៊ូក៏គិតថាបហាជាជីហុនហ្នឹងណាខ្លាចឆាក់តែដឹងដូច្នេះគាត់ក៏បានទៅកន្លែងលូអេតចៃមកកន្លែងដើម្បីទៅប្រອບធំមួយទុកឲ្យជីហុនបន្ទាប់មកទៀតគាត់ក៏បានរៀបចំកន្លែងទុកមួយទុកឲ្យជីហុនហ្នឹងណាតេះទៅមើលឃើញលោថាអាចយកជាបានឃើញលោថាអាចជិងបានអីអញ្ចឹងទៅគឺគាត់បានយកប្រອບគេច្រកទូតកអូយកអាធំជាងគេមកអត់ដឹងទៅប្រើបានហើយហើយថាជីហុនហ្នឹងណាត្រូវចូលទៅខាងក្នុងនឹងឯងពេលតែគេត្រូវជិងបកាយខ្លាយមនុស្សហែ ឥឡូវចូលច្រៀងនៅក្នុងប្រអប់ហ្នឹងតែម្ដងតើហើយបានមកស្ទុះមកក៏មានមនុស្សម្នាមកមើលរៀងចររណដែរព្រោះថារៀងផ្លែកចំណាយឯជីហុនវិញគេក៏ចាប់ផ្ដើមដេញกีតាររបស់គេហើយប៉ុន្តែគេខំប្រឹងដេញទាំងបែកញើសជោកហ្មងហ្នឹងណាគេនៅតែភ័យអ៊ីចឹងដោយសារតែគេអាចមើលឃើញមនុស្សនៅតាមបលាស់ដែលគេចោះនៅក្នុងប្រអប់មិនសិនត្រជាក់ហ្នឹងអ៊ីចឹងហ្នឹងណាបានមកស្ទុះមកជីហុនសង្ហារបស់គេហ្នឹងគេទ្រាំទទៀតលេងបានហើយគេក៏បានដួលសន្លប់យកតែម្ដងតែពេលនោះគេក៏បានសម្マイត្រូវការដែលគេនៅក្មេងគឺដោយសារតែម្ដាយឪពុករបស់គេហ្នឹងឆ្លោះបក្កាយគ្នាពេក ឲ្យមិនម៉ែនម្ដងឯណាគ្នាក្មេងទៀតនោះមិននឹងអាចទៅយករូបភាពអញ្ចឹងបានដល់អញ្ចឹងជីហ៊ុននឹងក៏បានយកហ្គីតារបស់គេហើយក៏បានរត់ចេញពីផ្ទះនឹងតែម្ដងដល់ពេលជីហ៊ុនភញាក់មកវិញណាគឺថាគេនៅក្នុងបន្ទប់របស់មីនស៊ូបាត់ដោយសារតើការចងចាំនៅរឿងមិនល្អតាំងពីក្មេងមកតើពេលដែលគេធំឡើងនឹងគេខ្លាយទៅជាមនុស្សស្ងៀមស្ងាត់អត់សូវចេះនិយាយស្ដីអីច្រើនទេប៉ុន្តែគេពិតជាមានដងខាងតន្ត្រីមែនទេ មកពីបែបនេះហើយតើមីនស៊ូហ្នឹងបានយកគេមកបងវឹកបងហាត់ស្របពេលដែលមីនស៊ូខ្លួនឯងហ្នឹងកំពុងតែដុនដាបដែរគេលေါ်ថាអាចស្រង់ប្រវត្តិរੂលអលអលមកវិញបានអីហិចឹងទៅហើយនៅយប់នេះផងដែរមីនស៊ូក៏បានបង្ហាញពីកងត្រារបស់គេម្ដងទៀតឲ្យជីហ៊ុនមើលដោយពួកគេត្រូវដាវសម្ដែងតាមខេតសាងគេឈ្មោះអញ្ចឹងទៅវាអាចជាដំណាក់ការជោគជ័យហើយក៏អាចជាដំណាក់ការបរាជ័យដែរប៉ុន្តែពេលនេះពួកគេត្រូវដាវផ្លូវរួមគ្នាហើយហើយនៅថ្ងៃស្អែកឡើងមីនស៊ូ គឺពួកគេបានធ្វើដំណើរទៅខេតស្របតែពេលញ៉ាំហូបអីក៏មានស៊ូបងរៀងជីហុនដែរជីហុនហ្នឹងគេដូចក្មេងកណ្ដាស់សលាយហ្មងណាដូចជាមិនសូវមានភាពកក់ក្ដៅនៅក្នុងគ្រួសារពេកអញ្ចឹងទៅក៏ខ្លាយទៅជាមនុស្សអញ្ចឹងបរោយហើយបន្តពីបានញ៉ាំអីរួយអស់ហើយមីនស៊ូក៏ចាប់ផ្ដើមទស្សនាទៅតាមបាតាមក្លាប់តាមឆាកតូចៗនានាអញ្ចឹងទៅដើម្បីអាចឲ្យជីហុនហ្នឹងសាក performance របស់គេបន្តទៀតបានហើយដើម្បីទទួលបានប្រាក់កម្រៃខ្លះមកវិញដែរ Minsua ក៏ធ្លាប់ជាផលិតករអញ្ចឹងគាត់ស្គាល់កន្លែងច្រើនណាស់ហើយក៏មិនប្រាកដតតគេប្រមាណដែរតុបតែយជាឡូវហ្នឹងហាក់រៀងបាត់បង់ប្រជាប្រយិទ្ធបន្តិចក៏ដោយហើយនៅកន្លែងមួយនេះហាក់រៀងរងឹតទៅដល់ពេលអញ្ចឹងជាហូនហ្នឹងគេអាចជ្រៀងបានប៉ុន្តែនៅតែជ្រៀងនៅក្នុងប្រអប់តដែរទេគេជ្រៀងឡើងលងលោចហើយកន្លែងគេស៊ីផឹកអញ្ចឹងគេអត់ចង់បានអញ្ចឹងទេគេចង់បានអាបតណាអាចរួមបានអីអញ្ចឹងទៅសមនឹងពួកគេស្រវឹងផងញิวញิวទាំងនោះក៏បានការមានក្រូដើមមកពីមុខប្រអប់ ហើយពេលហ្នឹងជីហ៊ុនរៀងភ័យដែរគេក៏បានឈប់ជ្រៀងអាយភ្នៀវម្នាក់ហ្នឹងគេក៏បានយកលុយទៅញុកនៅក្នុងប្រអប់នោះ កិរថាប្រអប់នោះជាប្រអប់ជារាងកាអូខេអីចឹងទៅហើយក៏ក្មងបាត់ចម្រៀងអីចឹងណាពេលនោះដែរមានសួរគាត់ខឹងមែនតேម្ដងណាធ្វើអីចឹងពេលដូចជាមើងងាយពេយយ៉ៃប៉ុន្តែពូម្ចាស់ហាងនោះថាទុកឲ្យគាត់ជាអ្នកដោះស្រាយវិញប៉ុន្តែមិនទាន់បានទៅនិយាយអីផងជីហ៊ុននោះណាក៏ចាប់ដើមលេងភ្លេងហើយពួកភ ්‍ය 우ទាំងនោះក៏នាំគ្នាច្រៀងឡើងលោឡាពេញនឹងតែម្ដងពួកគេហ្នឹងពិតជាពេញចិត្តមែនតានលុដល់ពេលភ ්‍ය 우ចេញទៅអស់ពូម្ចាស់ហាងនោះក៏ចាប់អារម្មណ៍ជីហ៊ុនព្រោះដោយ ណាប៉ុន្តែមានស៊ូគេមិនបានយកព្រមឡើយដោយសារតែគេមិនឃើញអនាគតរបស់ជីហូនបានវែងឆ្ងាយជាងនេះហើយបន្តពីបានទទួលលុយរួយហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានចេញដំណើរទៅមុខទៀតទៅថ្ងៃណាមានភ្លៀងអីពួកគេក៏បញ្ញាបញ្ញាក្របប្រອບកណាស់នោះទៅដើម្បីកុំឲ្យសើមរួយហើយក៏បន្តដំណើរទៅមុខទៀតអញ្ចឹងណាសំខាន់ឥឡូវហ្នឹងជីហូនអាចជ្រៀងបានហើយនៅមុខមីនស៊ូហៀងអាប់ដេតតិចតៃឯងតា ពួកគេទាំងពីរនាក់ហ្នឹងក៏បានច្រៀងរួមគ្នាហើយក៏ចេះតែបន្តដំណើរទៅមុខទៀតអញ្ចឹងទៅជំនាញមិនតួមកទៀតគឺមីនស៊ូហ្នឹងបាននាំជីហ៊ុនមកច្រៀងនៅពេលថ្ងៃតែម្ដងច្រៀងនៅតាមផ្លូវហើយច្រៀងរួមជាមួយនឹងអ្នកចម្រៀងម្នាក់ទៀតទោះបីជាពេលនោះជីហ៊ុនមិនចាំងក៏ត្រូវតែសាក់លបងដែរ ពេលនោះដែរជីហូននោះក៏បានព្យាយាមសម្លឹងមើលតអ្នកចម្រៀងនោះឲ្យនឹងមានស៊ូទេគេមើលតាមប្រឡោះប្រអប់នឹងឯងដល់ពេលអញ្ចឹងគេក៏អាចច្រៀងបានយ៉ាងរលូនជាមួយនឹងអ្នកចម្រៀងនោះឲ្យអ្នកដែរមកស្ដាប់នឹងណាឡើយញាក់តាមភ្លេងគេចូលតួគេណាឲ្យមកច្រៀងអញ្ចឹងអញ្ចឹងហ្នឹងមិនមែនហ្វ្រីទេណាអ្នកទាំងអស់គ្នាមីនស៊ូសត្វចំណាយលុយឲ្យគេទៀតគេសុកចិត្តយកតែលុយធៀបតែអ្នកមើលឲ្យទេគាត់ថាគាត់គឺជាផលិតក៏អញ្ចឹងគាត់ដឹងហើយថាត្រូវចំណាយលុយហ្មងដើម្បី ពូកែទាំងពីរអ្នកហ្នឹងដូចជារော်លុយមួយថ្ងៃចាយមួយថ្ងៃអញ្ចឹងហើយបេសកកម្មបន្ទាប់មកទៀតគឺមានសួរបាននាំជីហុនមកជួបជាមួយនឹងអ្នកចម្រៀងពិការផ្នែកម្ញិញហើយក៏បានប្រាប់អ្នកចម្រៀងនោះតាមដំណើរតំណងអញ្ចឹងទៅដូច្នោះនៅព្រឹកបន្ទាប់អ្នកចម្រៀងពិការនោះក៏បានស្ដាប់សំឡេងរបស់ជីហុនទៅមើលយ៉ាងមិនដែរហើយឥឡូវហ្នឹងទោះបីជានៅបីអ្នកកណ្ដាលក៏ត្រូវតែជ្រៀងនៅក្នុងប្រអប់ដែរ ហើយបន្តពីបានស្ដាប់រួចហើយគាត់ក៏បានឲ្យកំណត់ថាបើសិនជាខ្លាចអញ្ចឹងពេលដែលច្រៀងវិញយើងបិទផ្នែកទៅហើយសម័យទៅតន្ត្រីដែលយើងច្រៀងទៅ យើងហ្នឹងឯងធ្វើវាបានហើយបន្ទាប់មកទៀតគាត់ក៏បានបတ်ភ្លឹងហាងឲងងើងរួយហើយក៏បានច្រៀងរួមគ្នាជាមួយនឹងជីហ៊ុនដល់ពេលអញ្ចឹងជីហ៊ុននោះក៏អាចច្រៀងបានមែនមិនបាច់ចាំបាច់ដាក់ប្រអប់អីទេគេថែមតែបានសម័យថាគេបានឡើងសំដែងជាមួយនឹងអ្នកចម្រៀងស្រីនោះទៀតច្រៀងផងរាំផងគ្មានខ្លាចឆាស្បីតែបន្តិចឡើយហើយបន្ទាប់ពីទទួលបានដំណោមៀនយ៉ាងច្រើនពីអ្នកចម្រៀងស្រីនោះហើយនៅយប់នេះផងដែរគេចាប់ផ្ដើមសាកច្រៀងរួមគ្នាម្ដងទៀតពេលដែលមានភ িয়োগ មកពេញហាងស្រាប់តែពេល ជាអាកទៀតហើយខំពះវ៉ែនតាខ្មៅកំឲ្យឃើញមនុស្សច្រើនហើយប៉ុន្តែគេដូចជាតាំងស្មារតីមិនបានតរ៉ៃនឹងគេនៅតែមានអារម្មណ៍ថាមានគេមើលមកខ្លួនច្រើនមែនតែនគេឡើងញ័រដៃហើយហឹងតិចទៀតដល់ពេលអញ្ចឹងគេទ្រាំមិនបានទេគេក៏បានរត់ចេញពីទីនេះទៅស្រោបពេលនឹងអ្នកបំរើកានកែស្រាមកដល់អញ្ចឹងពួកគេទាំងពីរនាក់នឹងក៏បុកគ្នាហើយក៏ដួលចង្ងាប់ចង្អល់បែកកៅពេញនឹងជីហុនហើយជីហុនគេក៏បានរត់ចេញមកស្រ័យមកទំហឹងតែម្ដងនៅស្ពានមកអត់សមត់គេព ហើយមានសួរក៏បានតាមមកឃើញដែរបន្តមកទៀតមានសួរក៏បានមកសុំតោអ្នកចម្រៀងស្រីនោះដោយសារតែគាត់ក៏ធ្វើឲ្យមានបញ្ហានៅក្នុងហាងប៉ុន្តែអ្នកចម្រៀងស្រីនោះមិនបានថាអ្វីឡើយគាត់ថែមទាំងផ្តល់យោបល់ទៀតថាកងបង្ខំជីហ៊ុនពេកគេគឺជាក្មេងល្អទេ តាមតាណាទៅគ្រាន់តែព្យាយាមនៅក្បែរគេឲ្យគេមានភាពកក់ក្តៅទៅបន្ទាប់មកទៀតមីនស៊ូនឹងក៏បានយកមីហើយនិងសូជូនោះទៅញ៉ាំជាមួយជីហូននៅបន្ទប់ជួរបស់ពួកគេដោយសារតើខូចចិត្តពេកជីហូននោះក៏ចេះផឹកសូជូដែរឯណាទេតែបើសិនជាគិតយូរយូរទៅនោះដូចជាមីនស៊ូទេអ្នកណែនាំខូចមិនមែនអត់ហើយនៅព្រឹកមួយពេលដែលពួកគេកំពុងតែធ្វើដំណើនោះពួកគេក៏បានប្រទះភ្នែកឃើញមនុស្សមួយក្រុមនោះកំពុងតែនាំគ្នាគូររុកនៅលើជញ្ជាំង ចាំកាលបានកែឆ្នៃប្រອບទូតកកនឹងបាត់ឆ្នៃឡើងស្អាតទៀតណាហើយថ្ងៃនេះដែរជីហូននោះក៏បានមកជ្រៀងនៅសួនម្ដងហើយពេលតែគេកំពុងតែជ្រៀងជ្រៀងនឹងហ្នឹងគេក៏ស្រាប់តែមានប៉ូលីសនោះមកខੌនคล้ายថាបង្កបញ្ហាឬមួយក៏ធ្វើឲ្យខុសស្នាប់ធ្នាប់អីហិចឹងទៅប៉ុន្តែទោះបីជាយ៉ាងណាក៏នៅតែមិនឆ្នេះមានស៊ូដែរគាត់ជំនាញមែនតែនហ្មងណាសូមទៅសាល គាត់និយាយផងសពះផងរហូតដល់ប៉ាលីនឹងទុនចិត្តទុនថ្លើមនឹងថាគាត់និយាយអីខ្លះទេហើយបន្តមកទៀតពួកគេតាំងពីអ្នកហ្នឹងក៏ចេះតែនាំគ្នាដើរសំដាយ lang សឹងតែក្រប់ខែតមិនដឹងថាចំណាយទៅយូរប៉ុណ្ណាទេហើយនៅយុគមួយនោះគេទៅសំដាយនៅកន្លែងតែគ្នាគ្នាយុវវ័យជុំជិតមកលេងពួកគេឡើងជុំជិតមែនតើថែមទាំងនាំគ្នាថតរូបជាមួយនឹងប្រអប់នោះទៀតឥឡូវហ្នឹងគេជីហុនណាមានឈ្មោះថ្មីហៃគឺគេមានឈ្មោះថា Mr. Bong ដិសាតែទៅណាក៏ត្រូវតែមានប្រអប់នឹងទៅ អាចោតែថាមុខអក្រក់ទៅមុខឡើងលោងរាងឡើងសង្ហា បន្ទាប់បន្ទាប់មកទៀតណាយើងមើលទៅជីហ៊ុនគេហាក់ដូចជាស្គាល់សង្គមតាមច្រានជាងមុនហើយអត់ស្មឺស្មឺដូចមុនទៀតទេហើយក៏ចេះនិយាយច្រើនជាងមុនដែរហើយនៅថ្ងៃមួយនោះមានស៊ូក៏ត្រូវលក់ឡានរបស់គេហើយដើម្បីផ្ញើលុយឲ្យម្ដាយសងបំណុលគេដល់អញ្ចឹងយ៉ាងម៉េចយ៉ាងម៉ាទេអស់ឡានមួយបាត់តែមានស៊ូមួយនេះហមិនងាប់កលាឡើយគេក៏បានឲ្យពួកម៉ាក់គេជួយព្រោះថាពួកម៉ាក់គេហ្នឹងក៏ធ្លាប់ចិភាកគុណគេអីអញ្ចឹងទៅហើយនៅតាមផ្លូវហ្នឹងជីហ៊ុនក៏ ដល់អញ្ចឹងគេក៏ចង់សាក់លបងដាក់ពាកប្រឡងចង់ដឹងពីសមត្ថភាពខ្លួនឯងអីអញ្ចឹងទៅលុះដល់ពេលថ្ងៃប្រឡងមកដល់គេក៏នៅតែប្រឡងនៅក្នុងប្រអប់ត டை ហ្នឹងនៅអត់ទាន់ហ៊ានចេញមកទេសំខាន់ណាស់ថ្ងៃហ្នឹងជាហុនស្អាតផ្លៃមែនតើហ្មងអ្នកទាំងអស់គ្នានិយាយទៅពួកការេហ្នឹងហ่ะបង្ការថែរក្សាសម្រាប់ហ្នឹងហ្មងណាមួយគេមានយិនសិនសម្រាប់ថែសម្រាប់គេទៀតអូចាំកាយើងនាំគ្នារត់ទិញណែទៅ ខែបានដោយតែគ្នានឹងគឺយកម្លក់នៅស្រុកខ្មែរយើងដែរអន្តាដោយហាងដែល admin បានប្រាប់នៅដើមវីដេអូអញ្ចឹងណាគាត់មានលក់ច្រើនប្រភេទសឹងអីនឹងហើយនៅពេលដែលការប្រកួតបានបញ្ចប់តែជ័យចំណេះគឺបានទៅលើជីហ៊ុននឹងឯងបានផឹកស៊ីតែម្ដងនៅយុគនេះអបអបជ័យចំណេះរបស់ពួកគេហើយនៅតាមផ្លូវធ្វើដំណើរនឹងជីហ៊ុនក៏ស្냅តែនិយាយប្រាក់មីនស៊ូថាគេចង់សាក់លបងជ្រៀងនៅក្រៅប្រអប់ម្ដងទៀតទៅមើលមីនស៊ូពេលដែលបានលឺសូអញ្ចឹងហើយគេឡងអគិតថាការខំប្រឹងប្រែងរបស់គេហប្រ ហើយនៅថ្ងៃស្អែកព្រឹកឡើងមីនស៊ូក៏បានសម្រេចចិត្តទិញម៉ូតូថ្មីមួយគេអត់អាយពឹងពួកម៉ាក់ឱ្យជួនឡានរហូតបានទេហើយនិយាយទៅតែទៅណាក៏មានពួកម៉ាក់ដែរប៉ះមីនស៊ូហ្នឹងសំបោអ្នកស្គាល់ហ្មងមានពួកម៉ាក់ហិងតាគ្រប់ខេតហ្មងណា ហើយពេលនេះពួកគេតាំងពីនេះក៏បានធ្វើដំណើរទៅកន្លែងពិសេសមួយគឺទីកន្លែងដែលមនុស្សចូលចិត្តភាពសบายហើយបញ្ជាក់នៅថាឡែនដែលពួកគេមានអត់មានភាពឯនខ្មាស់អីច្រើនឡើយហើយនៅទីនេះក៏មានពួកម៉ាក់របស់មីនស៊ូម្នាក់ទៀតដែរបន្ទាប់មកមីនស៊ូក៏បានទៅពេលឯជីហូនហ្នឹងគេទៅថាចង់ច្រៀងចែងមុខនៅទីនេះអត់គេទៅជួបពួកម៉ាក់នាយគ្នាលេងមួយផែន មួយចន្ទុះក្រៃមកមានស៊ូក៏បានដើរមកវិញតែថាជីហ៊ុនរបស់យើងហ្នឹងណានៅតែគិតតាយនឹងអត់ទាន់សម្រេចចិត្តបានណែឡើយទេហើយពេលនោះដែរសាតាមានស៊ូក៏បាននិយាយថាឯងចង់ជ្រៀងអីក៏ជ្រៀងទៅជ្រៀងតាមអវ័យដូចជាចំណុចចិត្តរបស់ឯងទៅណាមួយកងតារបស់ពួកយើងក៏ផុតកំណត់ដែរនិយាយរួចហើយមានស៊ូក៏បានយកកងតារបស់ជីហ៊ុនហ្នឹងមកដុតចោលតែម្ដង ជីហុនហ្នឹងពេលដែលបានឃើញចឹងហើយគឺខំមែនតែនហ្មងណាមិនក៏មានសួរហ៊ានធ្វើអញ្ចឹងដាក់គេនំគេតាំងពីណាពីណីមកហើយមកបោះបង់គេចោលនៅហ្នឹងហ្មងមានសួរក៏បានឲ្យជីហុនហ្នឹងថែប្រອບគេទៀតទៅអញ្ចឹងរួយហើយក៏បានលាជីហុនចេញទៅចេញទៅតាំងយប់នេះតែម្ដងអត់មានសំណោះអីតិចដល់អញ្ចឹងជីហុនហ្នឹងក៏បានកាន់ដបស្រាមកដបរួមជាមួយនឹងហ្គីតាមួយហ្នឹងឡើងតែកេងសែតតែម្នាក់ឯងនៅលើដំបូលផ្ទះ ហើយបានមកសន្ទុះមកគេស្គាល់តែបានលឺសូសម្លេងភ្លេងហ្នឹងលេងនៅពីមុខផ្ទះគេផ្សេងហ្នឹងតែម្ដងជីហូណាគេក៏បានငើកមកមើលបន្តិចទៅមើលតែពេលនោះដែរគេក៏បានសម្លៃទៅពេលវេលាមុនមុនដែរគេបរាជ័យវាហាក់ដូចជាច្រានដងណាស់មែនអត់ប៉ុន្តែយើងមិនត្រូវមើលពិភពលោកមួយនេះនៅក្នុងផ្លៅអក្សរលោហិតទេ យើងគួរតែព្យាយាមក alé ទៅមើលពេលដែលយើងជោគជ័យផងតើបយើងមានចិត្តខ្លាຫານអាចបន្តទៅមុខទៀតបានទោះបីជាជោគជ័យតិចឬមួយក៏ច្រើនក៏ដោយឲ្យតែយើងព្យាយាមកម្រៀតថយអ្វីៗឲ្យវាគ្រាន់បើយើងយើងអង្គុយនៅស្ងៀមរងចាំផ្លែផ្កាដែរ ដោយជាជាហុនពេលនេះអ៊ីចឹងពេលដែលបានសម័យរួយហើយគេក៏បានស្រែកមួយវ៉ាស់ឡើងហាក់ដូចជាស្រែកបញ្ចេញអអស់នូវភាពភ័យខ្លាចភាពតានតឹងរបស់គេរួយហើយគេក៏ចាប់ដ้ามដេញគីតារបស់គេហើយគេអាចលេងវាបាននៅចំពោះមុខមហាជនយ៉ាងច្រើនបានហើយគេលេងខ្លាយអីទៀតហើយតែទាំងអស់នេះសុទ្ធតែជាល្បបីដៀបចាំទុកមនរបស់មានស៊ូដាទាំងអស់ហ្នឹងហើយទីបំផុតក៏បានសម្រេចរបស់គេមែន Minsoo ວ່າមិនមែនជាមនុស្សអកអរដាចាវជីហ៊ុនមិនស្នោហើយណាហើយដំណើរបន្ទប់របស់ពួកគេគឺទៅទៅប៊ូសានគឺដើម្បីឲ្យ Minsoo ហ្នឹងមានគុណណិតតែនីពុនបាត់ថ្មីរបស់គេដែលខ្លួនឯងចឹងទៅនិយាយទៅកូនហ្នឹងដឹងមែនតែនហើយបន្ទប់មកទៀតគឺជីហ៊ុនហ្នឹងបានទៅជ្រៀងនៅមាត់សមតដែលបានពាក់ប៉េវិនតាខ្មៅមួយដែលជាកាដូរបស់អ្នកចម្រៀងស្រីពិការភ្នែកនោះហើយពេលដែលគេជ្រៀងបានបន្តិចមកគេក៏អាចដោះប៉េវិនតាខ្មៅហ្នឹងជ្រៀងបានធម្មតាទៀតហ៎ខកខបឲ្យអ្នកទាំងអស់គ្នា Minsoo គ្រាន់តែបាន ហើយជីហោណាថែមទាំងអាចវាស្គរច្រៀងរួមជាមួយនឹងតន្ត្រីកប់ផ្សេងៗទៀតបានយ៉ាង perfect តែម្ដងដល់វគ្គគេ happy ម្ដងថ្ងៃហើយមិនត្រឹមតែប៉ុណ្្នឹងទេគេក៏បានទៅប្រកួតច្រៀងចម្រៀង original ទៀតហ៎ មនាយយ ாய் កន្លែងនឹងស្អាតខ្លាំងហ្មងអ្នកទាំងអស់គ្នាប៉ុណ្ណឹងហើយมันជាប់ទៀតហ្នឹងបានចម្លែកស្អាតក៏ស្អាតសង្ហាក៏សង្ហាជ្រៀងបរោះក៏បរោះប្ដីពីណាគេណោះហើយចុងក្រោយគេក៏បានคล้ายទៅជាតារាដែលមានគេឈ្មោះអញ្ចឹងទៅមានធីមអីត្រឹមត្រូវរបស់គេទៀតហើយមីនស៊ូក៏คล้ายទៅជាផលិតករដល់ល្បីឡើងវិញដោយសារតែផ្នែកមុតមើលឃើញសមត្ថភាពរបស់ជីហ៊ុន ហើយរឿងមួយនេះក៏បានចាប់ត្រឹមតែប៉ុណ្្នឹងឯងហើយចុងក្រោយនេះហ្អេអេ ඩ් មីនសូមបង្ហាញពីផលិតផលកូរ៉េខ្លះៗនៅហាងកូរ៉េ Yensun Fang Phong Chong ឯអ្នកទាំងអស់គ្នាបានមើលមានច្រើនមុខហ្អេអ្នកទាំងអស់គ្នាអេ ඩ් មីនគាត់តែបង្ហាញត្រួសត្រួសទេហើយអ្នកទាំងអស់គ្នាអាចឆែកមើលពីគុណសម្បត្តិរួមទាំងតម្លៃបានយ៉ាងងាយស្រួលមែនតើសនុកសំរាយចិត្តថាចង់ប្រើមួយណាអីមួយណាអ៊ីចឹងទៅហើយសម្រាប់អ្នកដែលនៅតាមខេត្តអីក៏គាត់អាចផ្ញើឯបានទៅដល់ដែរក៏មានការព្រួយបារម្ភមិនសោះ โอเคហើយនឹងចុងបញ្ចប់នៅវីដេអូមួយនេះแอดមីនសូមអរគុណតដល់แฟนแฟนដែលបានជួយលើកទឹកចិត្តแอดមីនមានដូចជាឈ្មោះวอลเล่គាត់បានផ្ទេពី AC ចូលទៅក្នុង account វិញរបស់แอดមីនគាត់គ្រប់គ្រងแอดមីនតែម្ដងណាជាពិសេសហ្នឹងគឺសម្លេងរបស់แอดមីនតែម្ដងបន្ទាប់មកគឺឈ្មោះអុកផានិតគាត់ក៏ចូលចិត្តសម្លេងแอดមីនដែរ គាត់ថាសម្លេង admin cute ហើយម្នាក់ទៀតណាមានឈ្មោះថាកងសវណ្ណមាណីតាគាត់ទៅໃសថាຕົកឲ្យ admin ហ្នឹងតែងកាហ្វេញ៉ាំទៅគាត់អរគុណសម្រាប់ការសម្រាយរឿងក៏ដោយជាការបញ្ចូលសម្លេងដែរហើយម្នាក់ទៀតណាគាត់សុំលែកឈ្មោះគាត់បានបាញ់តាម ABA មកជូន admin ដែរហើយអ្នកបន្តមកទៀតមានឈ្មោះថាលនសធិរីគាត់រសា support admin ដែរហ្នឹងណាគាត់ហ្នឹងពេញចិត្តរឿងខ្លាញ់ភេទជួបស្នេហ៍មែនទេតែម្ដង ហើយនឹងចុងក្រោយមាន3អ្នកដែលជួយជាការទូសាពឲ្យ admin ដែលមានឈ្មោះថាណិតដែលជួយ admin ដល់តែពីរដងឯណោះហើយម្នាក់ទៀតមានឈ្មោះថាតាស្វិតមុខយ៉ាប់ឈ្មោះអញ្ចឹងឯណាមែន admin ថាឲ្យទេហើយមួយទៀតនោះគឺឈ្មោះថាដនសុធារិនអរគុណច្រើនមែនតើអ្នកទាំងអស់គ្នាសម្រាប់ការអបអរថាមហើយក៏អរគុណដល់แฟนแฟนទាំងអស់របស់ admin ជួប admin ថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយអានយ៉ង